ធ្វើកម្មព្រះអរហន្តដែលលោកមានរិទ្ធលោកជ្រែកដីកាត់ក្រមសីមាហ្នឹងទៅក៏ក្រៅកម្មហើយឬព្រះអរហន្តដែលមានរិទ្ធលោកហោះបានឆ្លងកាត់សីមាហ្នឹងហ្នឹងក៏ក្រៅកម្មដែរយើងគេថាតិតងតិតងតានឹងពូភិក្ខុវិញដូចជាព្រះវិហារពីរជាន់ព្រះវិហារពីរជាន់នេះកាលណាបើព្រះសង្ឃលោកធ្វើសង្ឃកម្មខាងក្រោមមានភិក្ខុដើរទៅជិនខាងលើកន្លងឆ្លងកាត់សីមាក៏ក្រើកកម្មដែរហើយបើព្រះសង្ឃលោកធ្វើកម្មនៅជិនលើមានភិក្ខុឆ្លងកាត់ខាងក្រោមដែលព្រះសង្ឃកំពុងតែធ្វើកម្មក៏ក្រើកដែរកម្មហ្នឹងអត់ឡើងទេបើដូច្នោះតើតែព្រះសង្ឃកាលណាបើធ្វើកម្មខាងក្រោមបិទទ្វារខាងលើទ្វារបង្អួចកុំឲ្យក្រែងមានភិក្ខុឆ្លងកាត់បើធ្វើកម្មខាងលើបិទទ្វារបង្អួចខាងក្រោមកុំឲ្យភិក្ខុឆ្លងកាត់អានេះសំជ្រាបអញ្ចឹងអំពីសីមាសំយោគញាតជ្រាបទៅសីមានឹងការពារតែពូភិក្ខុទេតែសម្រាប់គ្រហស្ថនិងសាមណេរអត់បានហាម5ទេដោយខ្ញុំករណាអាត្មាបានសម្ដែងបើគេណាយខាងដើមថាក្រហស3ក្នុង3និងសាមណេរនៅក្នុងសីមាបានតែធ្វើម៉េចឲ្យអង្គុយដាច់ហត្ថបាសពីសំប៉ានឹងប្រស្នាដែលត្រូវសួរត្រូវដោះស្រាយបញ្ហានឹងដូចប៉ុណ្ណឹងល្មមគ្រប់គ្រាន់ហើយមិនចាស់សំនួរនោះឯណាយមិនចាស់សំនួរទេណាប៉ានឹងគ្រប់គ្រាន់ហើយណាគ្រប់គ្រាន់ហើយប៉ានឹងអាចបើនៅឆ្ងល់ចាំទៅសួរគ្នានៅស្រុកយើងទៀតណាបងបើឱកាសពេលមិនកំណត់យ៉ាងណាអើព្រះអូនកន្លែងសាទុអតែគុណអានេះកម្មការជាពលចំពោះចូលអង្គទៅមហាវិទ្យាល័យធម៌បិទសាយតែជាប្រតិយ៉ាបងចាក់ទៅមួយព្រះអង្គណាបានជួយមានទេពតាប្រទេសនឹងជួយយើងទាំងអស់
បើតាមគ្រាមតែគុំកណ្ដាលនេះចង់ឲ្យពិភពក្រុមព្រះអង្គនេះយកតាំងខ្លះនៅក្នុងយើងជាអ្នកបួនដែលយើងយល់គាត់ពិបាកយល់ប៉ុន្តែស្ដាប់ទៅដើម្បីមកបន្តយ៉ាងប្រកបសន្តានប្រតាមចក្រយានទឹកព្រះវិហារក្រៅព្រះសង្ឃឲ្យយើងយល់តាមខ្លងនៅចាំប្រកបព្រះអង្គព្រះវេជ្ជៈអង្គសានទីណាណាចឹងយើងយល់នៅកណ្ដាលចក្រព្រះអង្គស្ដាប់បានហើយវិញណាសីមាធ្វើប្រាណាសីមាកោតប្រណងនឹងច្បាស់កន្លែងនឹងមិញណាមិនប្រកាន់ថាក្នុងឬក្រៅទេព្រោះកណ្ដាលធ្វើប្រាណាសីមាកោតមានប្រណងកណ្ដាលណាហើយតេតោនឹងព្រះវិហារពីជាន់កណ្ដាលព្រោះរៀនវិន័យជួនកាលលើមករៀនតាមព្រះដូចគ្នាគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាប៉ុន្តែមកធ្វើយល់កាស្ទាត់គ្នាខ្លះនឹងយល់កាយល់ឬឃើញយល់ឬឃើញផ្សេងគ្នាខ្លះហ្នឹងកណ្ដាលយ៉ាងណាសូមព្រះអង្គជួយបញ្ជាក់ឲ្យច្បាស់ព្រោះគេគ្រប់ព្រះអង្គកណ្ដាលឲ្យជួយញាតិញោមឲ្យបានយល់ដឹងទាំងអស់គ្នាសម្រាប់ព្រះសង្ឃព្រះពុទ្ធសាសនានៅព្រះវិជ្ជាកម្មវិជាណានឹងព្រះអង្គបានសិក្សាចេះដឹងច្រើនណាច្រើនណាម្ល៉េះជួយចែករំលែកជាមួយគ្នារបស់ព្រះអង្គណាបានយើងធ្វើរបងទៅលើដីបើយើងធ្វើរបងលើនេះអាចការអញ្ចឹងបានសិទ្ធិមាបើចង់ទៅលើដីស្របបាត់ទៅវិញអត្តពលគ
បើប៉ុនក្រុមហ៊ុនដីដែលយើងបញ្ចុះហ្នឹងទៅទល់អាកាសប៉ុណ្ណាក៏បានហើយចុះទៅក្រោមរហូតផុតផែនដីទៅក្រោមរបស់យើងទាំងអស់មានន័យថាអីទេសីមាប្រែថារបងប្រែថាព្រំដែនជំរៀងពីដើមក៏ជ្រៀងដែរថាអីអាខាត់ខណ្ឌសីមាអីណាដែនយួនខ្មែរអីនោះអាហ្នឹងគឺសីមាគឺព្រំដែនព្រំបទលនឹងឯងហើយនិយាយឲ្យងាយបន្តិចទៅទៀតទៅដោយសារព្រះមហាវិមលធម្មបានលើកឡើងដើម្បីឲ្យយើងបានគិតថាសីមាវាមិនចាំបាច់ដល់ទៅព្រះវិហារហើយមែនទេទៅបើនិយាយពីសីមាមិនចាំបាច់ពហិស្លឹកទៅទៀតអតតេនោះក៏ធ្វើបានដែរបើនិយាយតាមព្រះវិន័យពីព្រោះមានសីមាបើនិយាយដោយសរុបមាន2ហៅថាពតធសីមាហើយនិងអពតធសីមាអពតធសីមាក្នុងនៃសីមាកម្មនឹងហៅថាវិសុងគៀមវិសុងគៀមប្រែថាស្រុកផ្សេងនៅពេលដែលយើងបានអនុញ្ញាតពីរដ្ឋពីស្ដេចថាដីនឹងបានប្រគេនមកខាងពុទ្ធសាសនាប្រគេនមកប្រសង់ទូវត្តទំហំឧទាហរណ៍មហត្តានឹងបានឯកភាពពីរដ្ឋាភិបាលឬក៏អាណាគ្រប់គ្រងដែនដីនឹងថាដីនឹងជាដីរបស់ពុទ្ធសាសនាដីនឹងហៅថាសីមាសីមាអូតូម៉ាទិកសីមាមិនបាច់ទៅចុះហើយសីមានឹងប្រើបានទាំងអស់ប្រើបានបួសក៏បានឧបសម្បទាក៏បានកឋិនក៏បានអត់បានតែកិច្ចខ្លះខ្លះញាតិញោមសូវដឹងតែអានឹងប៉ុន្តែនិយាយពីកិច្ចធំធំធ្វើបានទាំងអស់ក៏ប៉ុន្តែវត្តពីដើមធំពេកដីខ្លះវត្តខ្លះដូចវត្តជាតពន់រອບយោចហ្នឹងហើយដល់ទៅពេលវត្តដីធំពេកនៅក្នុងការធ្វើកម្មភិក្ខុសង្ឃត្រូវមកជុំគ្នាទាំងអស់ពិសេសគឺភិក្ខុត្រូវមកជុំគ្នាវាលែងតែភិក្ខុមានជំងឺបើមានជំងឺមកមិនកើតត្រូវនាំឆន្ទៈអីចឹងជួនកាលកំពុងតែធ្វើកម្មអញ្ចឹងមានភិក្ខុសង្ឃដតីចូលមកនៅក្នុងរង្វង់ដីហ្នឹងកម្មដែលកំពុងធ្វើហ្នឹងវាខូចអញ្ចឹងបានព្រះអង្គអនុញ្ញាតសីមាមកជាន់ទៀតហៅថាពតធសីមាពតធសីមាគឺជាសីមាដែលឲ្យសង្ឃកំណត់ចងទំហំមិនកំណត់តន្តែតូចបំផុតលមមភិក្ខុ21អង្គគង់ធ្វើកម្មបានឯសីមានោះយកដើមឈើធ្វើសីមាក៏បានភិក្ខុសង្ឃនៅក្នុងព្រៃប៉ុន្តែកុំឲ្យតែយកដើមឈើណាដែលអត់ក្លឹមដើមឈើប្រហោងក្នុងមកឲ្យយកធ្វើទេជាងការយកភ្នំភ្នំនៅជុំវិញហ្នឹងកំណត់ថាអានឹងជាដែនសីមាមានប្រវត្តិតាក់ទងដូចជាភិក្ខុសង្ឃមកពីសវណ្ណភូមិមកបួសនៅស្រីលង្កាហ្នឹងខ្ញុំណែធ្លាប់អានដោយពេលនោះវាអត់មានសីមាអីលោកធ្វើជាឧតកកខេបសីមាឧតកកខេបសីមាគឺជាសីមាទឹកលោកឈរនៅក្នុងស្ទឹងសាយទឹកទៅដល់ណាកំណត់ដែនដីត្រឹមហ្នឹងថាជាសីមាលោកបួសបានលោកធ្វើអីបាននិយាយរួមស្រួលឲ្យតែយើងរៀនស្រួលទេប៉ុន្តែមិនរៀលពិបាកទៅជានិយាយរួមទៅធោព្រះសម្មាសម្ពុទ្ធនឹងមិនធ្វើឲ្យយើងពិបាកអីញាតិញោមអាត្មាគ្រាន់ណាពលាតមកបន្តិចថារាល់ធោវិន័យរបស់ពុទ្ធនឹងមានបញ្ញត្តិមានអនុញ្ញាតបញ្ញត្តិដើម្បីអីបញ្ញត្តិដើម្បីរារាំងអាសវៈធំធំដែលវាកើតឡើងកិលេសធំធំដែលវាកើតឡើងក៏ប៉ុន្តែកលែងខ្លះបើវាពាក់ព័ន្ធនឹងការរស់នៅព្រះអង្គអនុញ្ញាតវិញមើលប្រតិព្រះអង្គល្អជួនកាលយើងរៀនតែកលែងបញ្ញត្តិដល់តែយើងអត់រៀនអាកលែងអនុញ្ញាតតាំងផ្អើសខ្លាចចេះខ្លាចចុះនៅក្នុងធัวក៏ដោយនៅក្នុងព្រះវិន័យក៏ដោយនៅពេលដែលសិក្សាមែនទែនទៅអត់មានអារម្មណ៍ថាពិបាកធ្វើអីផង
ហើយនិយាយរួមទៅវានៅលើបញ្ញាដូចនៅវត្តខ្ញុំកណាត្មាអីអត់តន់មានព្រះវិហារផងប៉ុន្តែមានសីមាអារោងសង្កសីមួយហ្នឹងខ្ញុំណាបញ្ចុះសីមាហើយសីមាខ្ញុំណាមិនធ្វើតាមគេគឺណាធ្វើសីមាទឹកយើងអត់ដាច់បញ្ចុះសីមាទឹកទេសីមាទឹកស្រួលជាទីបំផុតនៅក្នុងរណ្ដៅហ្នឹងយើងអាចធ្វើជាឧតកកខេបសីមាឧតកកខេបសីមាយកទឹកទៅធ្វើជាសីមាឧទាហរណ៍រណ្ដៅហ្នឹងចាក់ទឹកនៅពេលដែលចាក់សុទ្ធសោតញាត់បើសោតមិនតន់ចប់ទឹកនឹងរីងធ្វើម៉ងទៀតបើសោតមិនចប់មិនតន់រីងមានចាត់ទុកថាបានការទឹកនឹងរីងទៅណាទៅទៅប៉ុន្តែដែនប៉ុណ្ណឹងហៅថាសីមាប៉ុន្តែវាបាត់ណាដែលយើងអត់រៀនទៅយើងបាត់យើងនៅតែដុំថ្មរហូតអត់ថ្មអត់បានអ្នកខ្លះទៅលើករឿងឯណាណាបានធ្វើថ្មនឹងវិញចេះចោះនឹងជាថាទៅប៉ុន្តែអានឹងសំបន្ថែមប៉ុណ្ណឹងទេប៉ុន្តែចំណុចឆ្លើយតបទៅសំណួររបស់សម្ដេចមិញហ្នឹងថាពហិរប្រមាណជាន់ក៏បានដែរចង់ធ្វើពហិរ10ជាន់ក៏បានដែរឲ្យតែគេអនុញ្ញាតពីព្រោះទីអាកាសហ្នឹងគឺជាព្រំដែនរបស់យើងនឹងឯងពីត្រឹមរបងដែលយើងបញ្ចុះនឹងទៅលើរហូតដល់ណាក៏នៅតែរបស់យើងហើយដីហ្នឹងយើងជីកទៅក្រោមរហូតដល់ណាក៏នៅតែរបស់យើងមានអារោះរឿងឯងនៅក្នុងអំឡុកដីរបស់យើងហ្នឹងណាសូមប្រគេនកណាសាធុសូមអនុមោទនាកណានឹងប្រគេនឈប់ណោអេយល់នឹងប្រគេនកណានឹងប្រគេនទៅអស់ចងល់ហ្នឹងបាត់បញ្ចុះកណាមិញនេះព្រះអង្គព្រះវជ្របញ្ញោប្រគេននឹងចម្រើនពរជូនញាតិញោមថាបញ្ចុះយ៉ាងម៉េចក៏ដោយពហិ10ជាន់ក៏ដោយប៉ិនត្រូវបញ្ចុះនៅលើដីតាមប៉ិនកណាបញ្ចុះនៅលើដីហ្នឹងកណាមិនឆ្ងល់មិនសួរទេមែនទេប៉ិនឥឡូវបញ្ចុះនៅលើនោះហ្នឹងហើយញោមញោមក៏មិនឆ្ងល់ដែរបញ្ចុះនៅលើដីហ្នឹងប៉ិនឥឡូវបញ្ចុះនៅលើនោះមិនមែនបញ្ចុះនៅលើដីទេហ្នឹងហើយថ្មហ្នឹងគឺដាក់លើនោះឆ្ងល់ហ្នឹងឆ្ងល់អញ្ចឹងទេនេះហ្នឹងហើយវាមិនឆ្ងល់បញ្ចុះនៅលើដីទេគឺបញ្ចុះដូចឯណាព្រះអង្គណាសួរមិញអីចុះមិនសម្ដេចងឿហ្នឹងធ្វើណសីមាអាកាសអីកណារហ្នឹងនៅស្ងៀមទៅហ្នឹងហើយឆ្ងល់ហ្នឹងឆ្ងល់ចង់សួរកន្លែងហ្នឹងទេបើបញ្ចុះលើដីបែបមិនសួរទេងឿហ្នឹងមិនយល់មិននិយាយទេបើហេតុញោមញោមហែទៅព្រឹបអបិស័យហើយបញ្ចុះហើយហើយណាព្រឹបទៅសម្រាប់បាត់ទៅហើយប៉ិនថ្ងៃហ្នឹងត្រូវបញ្ចុះឲ្យលើហ្នឹងមិនបញ្ចុះនៅលើដីហ្នឹងទេហ្នឹងហើយកណាអញ្ចឹងសុំប្រគេនលោកប្រមាវិមលធម៌ណាទីទៀតសំបន្ថែមខាងក្រោយតែប្រំបញ្ញទទួលទួលនេតិជាដកអ្នកដកបោះស្រាយបញ្ហាកម្មអត់បានទទួលពរដើមមាននេះស្រស់មកបុកពឹបតែមកបើនៅក្មេងមិនអីទេបើដល់ចាស់ទៅគិតវាមិនទាន់នេះការគិតមិនទាន់នេះមិនជាកំហុសរបស់ខ្ញុំករណាអាត្មាភាពទីកំហុសមកពីចាស់បើគំតែមានចាស់ក៏មិនអញ្ចឹងដែរបន្ថែមមិនតែនេះក៏នឹងចង់ជំរាបថាសីមានេះកាលណាប្រសង់លោកសន្តមត់ញាត់ទេសន្តមត់ចប់ហើយអនុភាពនៃសីមានឹង
សន្និមត់ទីប៉ុណ្ណាក៏ឲ្យតែជាប់គឺដាច់ស្រឹបកាត់បើដូចកាត់ផ្ដាច់ពីផែនដីហ្នឹងក្នុងសីមាហ្នឹងជំរឿទៅក្រោមទៅទីបញ្ចប់ផែនដីតលផតផែនដីទៅលើដល់ឋានភវៈព្រំអាស្រ័យហ្នឹងបានជាខាងដើមដែលបកស្រាយថាសង្ឃកំពុងធ្វើកម្មមានភិក្ខុដែលមានរិទ្ធិលុជ្រេដីកាត់សីមាទៅវាក៏ក្រៅកម្មឬហោះរំលងសីមាទៅវាក៏ក្រៅកម្មយ៉ាងវិសីមាហ្នឹងតែបញ្ចោឲ្យអត់ចេះអស់ទេមិនចេះបាត់មិនចេះពុកមិនចេះរលួយទេហេតុដល់ឲ្យអស់សីមាមានតែ2ទេឲ្យសីមាបាត់ទៅនឹងទី1គឺប្រសង់លុសោដកសោដកចេញបានសីមានឹងអស់សុវលភាពទី2តរផែនដីឆេះក៏ភ្លើងបលៃកាប់ឆេះផែនដីនឹងបានសីមាអស់បើពុំដូច្នោះទេมันមានហេតុអីដែលមកធ្វើឲ្យសីមានឹងបាត់បង់សាបសូន្យទៅបានទេនឹងសំបន្ថែមសេចក្តីប៉ុណ្ណឹងខាងក្រោយសំអរប្រគុណនិងអរគុណកណាសាធុសូមអនុមោទនាបុណ្យសួរសម្ដេចព្រះដំបចរិយាបណ្ឌិតឈឹងមុនជាក្រោយគេឥឡូវនឹងពហិថ្ងៃហ្នឹងទៅសូត្រសីមាឥលើនោះបានហើយអត់យួរថ្មទៅដាក់ឥលើនោះបានហើយអត់ណាហ្នឹងហើយសូមនិមន្តសាធុអរគុណសូមបីតាសត្វឆ្មាសត្វឆ្កែសត្វដែលខាងចូលពេលធ្វើសង្កកម្មនោះធ្វើចិត្តរួចទៅហើយស្រាប់តែត្រឡប់មកធ្វើខាងដើមវិញឫសាដើមវិញថាដាច់សង្កកម្មទៅហើយអត់ដឹងណាយល់ខុសមិនដែរមិនខុសទីប្រមាណមូលផងក្នុងសារវិជ្ជាមាញ់ទេហត្ថបាននេះសំដៅយកពីខុសសំមិនមែនសំដៅលើសាមណេរប្រហោះឬសត្វដែលខានទេអញ្ចឹងគាត់នឹងកដៅគាត់នឹងឆ្មាវត្តកាត់លើបលាំងនេះតិចស្រាប់តែសាមកធ្វើខាងដើមអាចដាច់សង្កកម្មទៅហើយ
នេះតែយើងយល់មួយច្បាស់ទៅខុសអានឹងរឿងតណាមួយតើហើយមួយទៀតរឿងដែលខុសគ្នាខ្លះថាបើជាន់តារាងបានត្រឹមត្រូវវាសពសាច់ទាំងអស់សពសាច់ដីសោតដកឲ្យសពសាច់ទាំងអស់បើមិនបើជាន់តារាងមិនត្រូវទេក្រែងសោតក្រែងដកមិនអស់អាមកក្រុមផ្សេងទៀតទៅយល់ថាអត់ទេតតសោតតាមដៅសោតតាមដៅបានត្រឹមត្រូវតាមពិតរឿងនេះវាអត់ប្រកាសតែយ៉ាងទេសោតប្រជន់តារាងក៏បានសោតតាមដៅក៏បានសំខាន់យើងធ្វើឲ្យត្រូវតាមវិន័យកាអាងថាប្រជន់តារាងបានត្រឹមត្រូវទើបដកសពសាច់ដីក្រែងមានសីមាចាស់របស់ភិក្ខុមុនចុះកន្លែងបលាំងព្រះមិនដាល់ពីណាទៅសោតដកផងហ្នឹងមកជុំវិញហ្នឹងចុងកា5ម៉ែត្រ4ជ្រុងចុងកា7ម៉ែត្រ4ជ្រុងមិនដាល់ឃើញទៅជន់នៅលើព្រះទេពេលធ្វើសីមាហើយនឹងបើសិនសីមាភិក្ខុមុននៅទៅហ្នឹងយ៉ាងម៉េចមិនជន់អត់សពទេមិនដកអត់អស់ទេអានេះហើយដូចជាហេតុផលថាមិនប្រកាសអញ្ចឹងទេគឺសំខាន់យើងធ្វើទៅតាមព្រះវិន័យយើងទី1យើងសោតដកសោតដកហើយសួរនិមិត្តសន្និមត់និមិត្តបន្ទាប់មកសន្និមត់សីមានៅចំកដាលហើយយើងទៅដករោងបោសុតចាស់ដកទៅហើយសន្និមត់រោងបោសុតថ្មីជាការស្រេចរឿងតាក់ទងសួរនិមិត្តហ្នឹងគឺសួរពីទិសបោមកទិសបោវិញបើមិនបានដល់ទិសដូបោវិញទេវាអត់និមិត្តអត់ជាប់គ្នាទេហោះមួយទៀតថាចុះសោតបច្ចន្ទរាងនឹងណែដៅជីកនៅខាងក្រៅឯនេះនៅចំរងស្បូវឯនេះដើម្បីសីមានឹងឲ្យវាជះទៅដល់លើនឹងដើម្បីប៉ុន្តែកន្លែងខ្លះនឹងលោកយកលោកធ្វើតែឧទាហរណ៍ថាពហិប្រមាណតែមួយជាន់លោកយកដុំថ្មនឹងដាក់នៅតាមជាងហើយលោកសោតបច្ចន្ទរាងនៅក្នុងសាច់ពហិនឹងទៅដល់ពេលសោតចប់សន្និមត់និមិត្តរួចសួរនិមិត្តសន្និមត់រួចចងសីមារួចចងរងបោសរួចបានយកដុំថ្មមកដាក់នឹងដៅវិញសួរថាយ៉ាងម៉េចទៅនឹងអត់នឹងក៏វាអត់ខុសដែរវាងាយស្រួលដល់ការធ្វើសង្ឃកម្មពេលដែលយើងធ្វើសង្ឃកម្មយើងបិទទ្វារក្នុងព្រះវិហារក្នុងរោងបោសុតវិខុដតីមិនអាចមករំខានបានទេតែបើសិនជាយើងនឹងដៅនៅខាងក្រៅជញ្ជាំងនោះយើងធ្វើសីមាជន់ទាំងអស់អញ្ចឹងទៅសូត្រតាមដៅក្តីជន់តារាងក្តីពេញនឹងទាំងអស់ប៉ុន្តែពេលយើងធ្វើសង្ឃកម្មក្នុងព្រះវិហារមានវិខុសង្ឃណាមួយលោកមកនិមន្តជុំវិញពហិហ្នឹងអាចក៏ក្រាក់ដល់សង្ឃកម្មហើយនឹងបានគេយកដុំនិមិត្តហ្នឹងយកទៅដាក់នឹងជាងហើយបានគេសូត្រខាងក្នុងឥឡូវធ្វើនៅខាងមុខបន្តិចហ្នឹងនឹងធ្វើអញ្ចឹងនឹងធ្វើអញ្ចឹងយកដុំផ្មនឹងទៅដាក់នឹងជាងអែបជាងហ្នឹងតែហ្មងអត់ចាំបាច់ដាក់នឹងដៅដាក់នឹងជាងហ្នឹងហើយសូត្រនៅក្នុងហ្នឹង
តោតចង់សួរនិមិត្តចង់និមិត្តកំណត់ឲ្យបានសោតនៅសន្និមត់សីមាឲ្យបានសន្និមត់រួងបោសតហើយចាំរឹកដុំថ្មនោះមកដាក់នឹងដៅវិញឬក៏ដុំថ្មយកទៅទុកឯណាផ្សេងយកទៅបោះក្នុងសមុទ្រឬទឹកកលេសួរថាតើសីមានឹងដាច់ឬអត់យកដុំថ្មនិមិត្តនឹងយកទៅបោះទឹកទលេក៏បានដែរសីមានឹងមិនដាច់ទេសីមានឹងអត់ដាច់ទេហេតុអីហេតុនាំឲ្យដាច់សីមាមាន2យ៉ាងទី1ភិក្ខុសោដកសីមាទី2អស់អាយុកាលពុទ្ធសាសនាអញ្ចឹងយើងសិក្សាមើលតើហេតុនឹងវាត្រូវនឹងរឿងហ្នឹងទេថាអត់ត្រូវទេអត់ត្រូវទេបានន័យថាសីមានឹងអត់ដាច់ទេសោដួយហើយចងរួយហើយសពគ្រប់ហើយយកដុំថ្មទៅចោលវាថាវាជាទៀតឧទាហរណ៍មិនមានដីកប់នៅលើអញ្ចឹងអត់មានដីកប់ឧទាហរណ៍អញ្ចឹងយកចេញទៅសីមានៅតែសីមាអត់ដាច់ផងយកទុកឲ្យក្រោមមកដុំនិមិត្តយកទុកក្រោមមកសោចប់ហើយសីមានឹងអត់ដាច់ទេពូភិក្ខុអត់បានសោដកទៀតទេបល័យនឹងជាប់ហើយហើយពុទ្ធសាសនានៅអាយុកាលទៅហើយហេតុឲ្យនាំដាច់សីមាមាន2គ្នាខាងដើមមិញភិក្ខុសោដកសោដក1និងអស់អាយុកាលពុទ្ធសាសនា1យកហេតុ2យ៉ាងហ្នឹងអត់ចូលក្នុងរឿងហ្នឹងផងអញ្ចឹងដុំនិមិត្តហ្នឹងគេចំណាំមួយផ្លែតហ្នឹងសម្រាប់ចំណាំមួយផ្លែតហ្នឹងឯងតែប៉ុន្តែយើងកន្លងមកយើងកប់ទុកហ្នឹងទៅគ្រាន់តែជាគ្រឿងចំណាំតតមុខអីទៀតទៅក្រែងលោថ្ងៃក្រោយធ្វើសីមាដកអីឬក៏បញ្ចុះសីមាអីថ្មីទៀតក៏ស្រួលមើលទួលចំណាំអញ្ចឹងទៅប៉ុន្តែរឿងដែលថាយកសោតចាប់ហើយសន្និមត់ចាប់ហើយយកដុំថ្មទៅចោលនៅកន្លែងមួយផ្សេងក្នុងទឹកសមុទ្រទឹកទន្លេក្នុងព្រៃថ្មសានឲ្យថាដាច់សីមាមិនដាច់ទេមិនដាច់ទេអានឹងយល់ទៅនឹងសិតតែរឿងដែលផ្លាយផ្លាយដែលយើងជួនកាលអត់ដែលបានដឹងបានលឺចំណុចហ្នឹងទេប៉ុន្តែរឿងដែលធ្វើខាងលើនោះធ្វើខាងលើនោះធ្វើបានសម្ដែងជាអម្ចាស់ព្រោះអ្នកពហិរនេះជាប់ពីដីទៅពហិរនឹងជាប់ពីដីទៅជាប់ពីផែនដីទៅអញ្ចឹងយើងធ្វើបានយើងធ្វើសីមាខាងលើនឹងទៅហ្នឹងមិនអញ្ចឹងសីមានឹងវានៅលើហ្នឹងវាជាប់នៅលើហ្នឹងអញ្ចឹងបានសេចក្តីថាមិនបាច់ធ្វើក្រោមក៏បានដែរហើយបើចង់ធ្វើឲ្យក្រោមឲ្យដល់ខាងលើផងមកធ្វើកន្លែងរងស្បូវជិញដៅនៅដាក់ដុំនិមិត្តហ្នឹងមិនបាច់ជិញដៅក៏បានដែរគ្រាន់ដាក់ដុំនិមិត្តឲ្យចាំរងស្បូវទៅហើយយើងសន្និមត់សីមាទៅអាហ្នឹងសីមាទៅទាំងអស់ទៅគ្រប់ជាន់ទៅគ្រប់ជាន់ណាអាហ្នឹងនៅក្នុងសីមាកម្មកថាដែលសម្ដេចហួតតាលោកដកចេញពីបត្រៃបីដកមកថាអញ្ចឹងនិយាយថាអញ្ចឹងអញ្ចឹងសរុបមកអត់ឆ្ងល់ទេថានោះធ្វើជន់លើបោះនោះក៏អត់ជាការអីដែរអត់ជាខុសទេវិន័យនោះព្រោះវាជាប់វិហារនឹងជាប់ផែនដីពីក្រមទៅពីក្រមទៅហ្នឹងអញ្ចឹងយើងធ្វើឲ្យនោះទៅពួកខាងក្រោមក្រែងថាលំបាកយ៉ាងណាយ៉ាងណាអីវាយវ៉ាន់ពេញពិបាកអីចឹងទៅអញ្ចឹងយើងធ្វើនៅខាងលើទៅនឹងໄຂប៉ុណ្ណឹងសម្ដេចយមចាស់សុំឲ្យមុតជ្រាបនៅអបគុណ
គណាសាធុអនុមោទនីនឹងចិត្តបានធ្វើឡូវឲ្យញោមព្រោះអញ្ចឹងបច្ចៈដោយខ្លីថាអាចយកដុំថ្មនេះទៅដាក់នៅខាងលើបានហើយថ្ងៃនឹងបញ្ចុះនៅខាងលើណាព្រោះចង់ឲ្យព្រះអង្គវគ្គចារបញ្ញោបន្តិចទៀតទៅចុះណាឲ្យវាមុំតាន់ថែមតិចទៀតហ្នឹងហើយណាថ្មហ្នឹងយើងត្រូវយកដាក់ខាងលើហើយណាហ្នឹងមកជួយឲ្យវាតល់ហើយក៏ឲ្យវាមុំតាន់តិចថាយើងដាក់ខាងលើហើយបន្ទាប់មកញាតិញោមនឹងហែដុំនិមិត្តនេះទៅលើអបិស័យឲ្យបញ្ចុះហើយណបើមានព្រះអង្គណាចងល់អីសួរនឹងហើយគ្នាអញ្ចឹងសុំបញ្ជាក់បន្តិចទៀតមើលសាមិញអត់ដឹងដុំសីមាហ្នឹងដាក់ឲ្យលើបើដឹងដាក់លើអត់និយាយបណ្ណាធ្លាប់សិក្សានិយាយពីសីមាកំរើបានក្រានថាព្រះអង្គគ្រូជាអ្នកដឹកនាំធ្វើក៏ចេញពីកន្លែងធម៌វិន័យដែរប្រហែលជាអាចច្បាស់លាស់ហើយបានធ្វើនឹងដោយសារពហិយពីដើមបើយើងសិក្សាមើលច្រើនតែធ្វើពីឈើអញ្ចឹងណារោងអពោសិតណាដែលអញ្ចឹងរោងអពោសិតហ្នឹងវាអត់មាំទេធ្វើពីឈើហ្នឹងវាមិនអាចមានជាន់លើសម្រាប់ដាក់អញ្ចឹងឯងអញ្ចឹងបានខ្ញុំណាស់និយាយហ្នឹងនិយាយតាមវិន័យអារឿងពហិយឈើបន្តរឿងថ្មអញ្ចឹងខ្ញុំណាស់មិនចេះដែរហ្នឹងក៏ឲ្យលោកសិក្សាមើលទៅថាហ្នឹងវាជាន់ហ្នឹងវាជាប់ដីទៅសិតតែថ្មសិតតែអីអញ្ចឹងដែរដូចដាក់លើដីដែរសរុបមកអត់ចេះញាតិញោមឆ្លើយយករួចខ្លួនខ្លះហើយឡើយហ្នឹងហើយមិនអីទេនឹងគេបានកណាសួរអីហើយព្រោះគេដាក់ឈ្មោះកណាហ្នឹងអធិបតីដឹកនាំធ្វើសីមាហ្នឹងគេណាសម្តេចព្រះដំមនីជាសំអាងនៅទេបន្ទុកសមានកិច្ចទៅបាត់ហើយអត់ឯងចាំមុនទៅធ្វើអត់អត់អីចាំមុនលោកទៅប្រហែលជាក៏មិនជួយឆ្លើយដែរព្រោះបាទជាងខ្សឹបកណាហើយថាអាម៉េចទៅសម្ដេចព្រះពុទ្ធជ័យមុនីក៏នឹងធ្វើសីមាអាកាសយ៉ាងម៉េចដែរនឹងឯងសួរកណាអញ្ចឹងណាថាអត់អីចាំកណាសួរបន្តធៀបពិតពាក្យថាសីមាអាកាសហ្នឹងថ្មវាអត់ប៉ះដីបើនេះវាប៉ះអញ្ចឹងកណាមិនដឹងដែរនៅលើហ្នឹងហើយញាតិញោមព្រះអង្គវគ្គចរបញ្ញោមិនជួយឆ្លើយកន្លែងហ្នឹងមកវិលោកឆ្លើយមុនដំបូងលោកសំអាងថាគឺគេត្រូវធ្វើនៅលើដីលោកតាំងពីមុនមកអត់តាន់ឡើងមើលវិហារហ្នឹងឯងអូស្រេចកណាហ្នឹងឡើងទៅមើលហើយណាឡើងទៅមើលហើយពីម្សិលមិញហ្នឹងឆ្លៀតទេកណានទៅមើលរំដៅសីមាមកគេជីកយ៉ាងម៉េចអេតែទៅវាអត់ឃើញអត់អីទាំងអស់អញ្ចឹងញាតិញោមសួរដឹងថាភិក្ខុមួយអង្គហ្នឹងធ្លាប់ដើរធ្វើសីមាច្រើនសួរយីណោះដេកគុណចុះសីមាហ្នឹងដេញគេបញ្ចុះនៅខាងលើហ្នឹងឬក៏ទៅដាក់ដុំថ្មនៅឯក្រោមថាឈប់សិនញោមចាំមើលសិនចាំស្អែក
ហ្នឹងហើយណាប៉ុន្តែបើតាមសម្ដេចព្រះឥន្ទមចារ្យាបណ្ឌិតឈឹងមុនឈាមបាញ់មិញហ្នឹងលោកឆ្លើយថាពីក្រោមហ្នឹងថ្មហ្នឹងវាបន្តពីដីទៅហើយកណាទៅដល់លើនឹងយកដុំថ្មទៅដាក់ក៏វានៅលើនឹងដដែលដែរកន្លែងហ្នឹងក៏សំហេតុផលហើយទៅតាមវិន័យណាព្រោះវិន័យហ្នឹងជ្រៅទៅដោយកិច្ចហើយអ្នកឆ្លៀសប្រតិពលហើយអ្នកដែលចេះដឹងវិន័យនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងបន្ទាប់អំពីសម្ដេចព្រះមង្គលទេពាចារ្យអ៊ុំសុំលោកសុគតទៅនៅសាលអ្នកប្រាជ្ញចាស់ទុំមួយព្រះអង្គទៀតគឺសម្ដេចព្រះធម្មលិខិតលោះឡាយប៉ុន្តែឥឡូវនេះបញ្ជន104ទៅហើយណាចាស់ហើយមិនអាចមកធ្វើអញ្ចឹងប៉ានិនុងបើថាដឹកនាំធ្វើយ៉ាងម៉េចឲ្យមើងទៅមកក្នុងអ្នកវិន័យមើងទៅមកកុំពីណាមកប្រកែកអីទៅមិនរួចទេកណានៅចាំបានកណាមកដល់ភ្នំពេញដំបងវត្តឋានណាអ្នកមានវត្តឋានអ្នកមកឯណាសីមានៅវត្តឋាននោះជាប់គាំងមួយថ្ងៃកណាធ្វើអត់ចេញហ្នឹងជាប់គាំងមួយថ្ងៃនឹងដល់ចុងក្រោយសម្ដេចព្រះធម្មលិខិតក៏និមន្តចេញទៅវត្តសម្ដេចព្រះមង្គលទេពាចារ្យអ៊ុំសុំក៏និមន្តចេញទៅវត្តទៅទាំងអស់ចេញទៅបានគ្រូចឹកជួនចឹកភិរិននៅវត្តបន្ទុំនោះដឹកនាំធ្វើទៅហ្នឹងហើយពីព្រះអង្គហ្នឹងណតោះគ្នាមិនត្រូវគ្នាណាហ្នឹងប៉ុន្តែមានអ្នកប្រាជ្ញចេះដឹងវិន័យពូកែម្នាក់ទៀតជាក្រហស់នៅខាងបាត់ដំបងអាចារ្យគំអ៊ីវណាក៏ចេះដឹងសីមានឹងច្រើននឹងដែលធ្លាប់ពិភាក្សាណាជាមួយខ្ញុំកណាអីហីគាត់តានិយាយរឿងវិន័យរឿងអីមួយគាត់សូត្របាលីរੂក្នុងចាំណាចាំសូត្របាលីមកតែម្ដងកណាហ្នឹងឯងណាណចង់និយាយថារណ្ដៅកណាប្រគេនរណ្ដៅហ្នឹងដូចជាសម្ដេចព្រះធម្មលិខិតប្រកាសណាថាកណាពេលសូត្រត្រូវយកដុំថ្មហ្នឹងដាក់ទៅជាប់ដីកណាដាក់ទៅជាប់ដីឬទៅជាប់ថ្មហ្នឹងណាហើយលោកឲ្យកាត់គូតកណាត់អីនឹងចងឲ្យកាត់ចេញទៀតនោះឲ្យថ្មហ្នឹងទៅកុំឲ្យបាំងកណាត់ហ្នឹងទៅចឹងទៀតប្រកាន់កន្លែងហ្នឹងដល់សម្ដេចព្រះមង្គលលោកមិនប្រកាន់អញ្ចឹងលោកថាដាក់គាត់មិនបាច់ទម្លាក់ដាក់ឲ្យទៅមកទៅថ្មក៏ដោយទៅដីក៏ដោយព្រោះនិមិត្តហ្នឹងធ្វើថ្មសុតក៏បានថ្មលាយដីក៏បានណាថ្មលាយគ្រោះឬក៏លាយលោហៈអីជាតិដីអីក៏បានណាណាថ្មហ្នឹងមិនមែនតែថ្មសុតទេនឹងធ្វើបានអញ្ចឹងបើតាមកន្លែងហ្នឹងអាចដាក់ពីលើនឹងថ្មបានបន្តបានគណាមុនអឺឥឡូវនេះចេះរឿងសីមានឹងរឿងបោះលោកទេគ្រាន់តែចង់បន្សាបចិត្តខ្វល់ញាតញោមបន្តិចថាទោះបីសីមានឹងយ៉ាងម៉េចក៏ដោយវាអត់មានខូចបន់ញាតញោមទេកុំមកខ្វល់ជាមួយលោកចំឯងមកបញ្ចុះសីមាតិចបញ្ចុះអត់ចុះបន់ឯងវាទៅតាមសីមាខុសនឹងទៅមែនទេបន់ញាតញោមនឹងចិត្តគ្មាននឹងដុំថ្មនឹងទេហ្នឹងហើយហើយដោយសារឥឡូវយើងវាសម័យទំនើបដោយសារធ្វើទៅវាមានពីរយន្តអីចឹងហើយជំនាណាក៏វាខានមើលវិន័យកន្លែងហ្នឹងយូរដែរហើយ
និយាយពីការយកថ្មជានិមិត្តអីត្រូវកុំឲ្យវាកំរើកុំឲ្យវាផើពីដីអញ្ចឹងណានិយាយតែដីអញ្ចឹងមកវាជាប់ពាក្យដីនោះហ្នឹងទៅហើយតែយើងមានជន់ទៅលើទៀតហើយមានការកសាងអញ្ចឹងចាំលោកវិភាសាលោកនឹងដឹងព្រោះមានព្រះអង្គគ្រូជាអ្នកគ្រូវិន័យអីមកច្រើនលោកមិនធ្វើឲ្យខុសទេប៉ុន្តែសរុបមកវិញថាទោះបីជាសីមានោះក្នុងលក្ខណៈអីក៏ដោយមែនទែនទៅដូចជាព្រះមហាវិមលធម្មមានធរណីការអញ្ចឹងថារឿងនេះជារឿងរបស់លោកសុទ្ធជារឿងរបស់បព្វជិតសុទ្ធញាតិញោមគ្រាន់តែចូលរួមអនុមោទនាបើទោះជាត្រូវឬក៏មិនត្រូវអត់មានមកខូចបន់ញាតិញោមឡើយអញ្ចឹងណាញាតិញោមកុំខ្វល់លោកធ្វើម៉េចធ្វើទៅធ្វើតាមលោកអនុមោទនាសាធុឲ្យទៅសម្រានទៅកុំខ្វល់ត្រូវឬក៏ខុសស្រេចលើលោកអ្នកចាត់ចែងរបស់លោកចឹងហ្នឹងទោះបីជាសីមានឹងបានបញ្ចុះត្រូវក៏ដោយជួនកាលយើងគិតតែត្រូវថាយើងថាធ្វើឲ្យត្រូវដាក់តដីឬក៏ដាក់ខាងលើហ្នឹងឬក៏យើងបានវិនិច្ឆ័យហ្នឹងច្បាស់ប៉ុន្តែពេលសូត្រខុសគឺយើងអត់ដឹងវាមានបញ្ញាពីអន្តរាយមានច្រើនរឿងណាស់សីមានោះហ្នឹងហើយសូត្រកម្មវិជាសម្បត្តិហ្នឹងត្រូវតែសូត្រច្បាស់ភាសាបាលីហ្នឹងសូត្រវ៉ែវ៉ែវ៉ែមើលតែខ្លួនឯងហ្នឹងសូត្រអត់ឡើងទេអហើយយើងថាភិក្ខុប្រមាណអង្គទៅចូលរួមនឹងយ៉ាងតិច4អង្គទៅណា4អង្គណាហើយ4អង្គ5អង្គនឹងឈរហេងសួយទៅមាន4 5អង្គស្អុយនៅក្នុងហ្នឹងឧទាហរណ៍វាអាចខូចទៅតាមបរិស័ទសម្បត្តិទីគឺយើងអត់ដឹងដែរប៉ុន្តែសរុបមកវិញថាញាតិញោមកុំខ្វល់បើអាត្មានិយាយថាឥឡូវបើយើងនិយាយឲ្យចានវែងឆ្ងាយណាវិញឆ្ងាយថាណែបើសិនជាលោកសោតខុសអាហ្នឹងក៏អត់ឡើងសីមាហ្នឹងអត់ឡើងទេអត់ញាតិញោមទៅខ្វល់មកអាហ្នឹងទៀតបានការអីអត់ប្រយោជន៍អីទេអហើយលោក20អង្គហ្នឹងលោកឈរជាងកាលលោកច្រើនតែឈរជាជួចេះឈរជួតតគ្នាលោកតែ2អង្គហ្នឹងដាច់ភេទបុះអត់ឡើងមកឈរតែនឹងដែរមានដាច់ហត្ថបတ်បាទដាច់ហាហត្ថបတ်បាទហើយសីមាហ្នឹងក៏អត់ឡើងដែរអញ្ចឹងបានដើម្បីឲ្យវាមានហៅថាភេទបថុយប្រឋានឬក៏កង្វះខាតហ្នឹងវាកាន់តែតិចទៅមិនគួរឈរជាជួរដោយប្រពៃណីយើងធ្លាប់ធ្វើទេត្រូវរំដៅកន្លែងណាមកឈរជុំគ្នាបើវាស្អុយមួយពីរក៏អត់អីដែរនៅជាប់ហាត់តបាសហ្នឹងហើយបើមិនចឹងអាហ្នឹងមានរឿងរ៉ាវច្រើនទៀតអញ្ចឹងមានន័យថារឿងដែលគួរអន្តរធានមានច្រើនទៀតមិនមែនតែរឿងបច្ចុះដុំថ្មមិនអីមិនឲ្យយើងកំពុងនិយាយគ្នាហ្នឹងទេញាតិញោមញ៉ាំងចិត្តឲ្យទីជ្រះថ្លាអនុមោទនានៅសមិទ្ធផលដែលបានកសាងនេះទៅបានហើយហើយធ្វើតាមលោកសិនទៅអនុមោទនាទៅល្អហើយហើយយ៉ាងណាថ្ងៃក្រោយលោកសិក្សាទៀតថាបើត្រឹមត្រូវហើយលោកទុកចឹងទៅឃើញបើសិក្សាមិនត្រូវទេលោកធ្វើសង្ឃសត្ថ4 10អង្គចប់មិនបាច់អីណានអីទៀតទេនឹងសូមបញ្ចប់ប៉ុណ្ណឹងឆ្ងល់ថាម៉េចណែដូចនិយាយមកអញ្ចឹងបើសូត្រអត់ច្បាស់ក៏អត់ឡើងដែរដូចនិយាយមកអញ្ចឹងថាបើយើងឈរតគ្នាជាជួរ
មានស្អុយ2 3មកវាដាច់អញ្ចឹងបើយើងឈរជុំគ្នាវាអាចនៅជាប់ហត្ថបាសជាមួយអ្នកនៅល្អហ្នឹងហើយឆ្លោះគ្នាវាខូចតាំងពីឆ្លោះម៉េះឥឡូវតាមសំណុំពរខ្ញុំកណាគួរតែឈប់ភាសារឿងសីមាហ្នឹងទៅប្រកាសព័ត៌មានថាត្រូវធ្វើម៉េចវិញទៅរឿងនេះរឿងលោកលោកសុតត្មងហ្នឹងហើយវាការងាររបស់លោកសុតត្មងអាហ្នឹងហើយចាំភាសាទៀតហើយខ្ញុំកណាមិនឲ្យអ្នកទាំងអស់គ្នាដែលស្ដាប់ហើយហ្នឹងយកគំនិតយកមកគិតព្រួយបារម្ភមកលើអាក្រមតាមអាត្មាគិតអីអត់ទេនឹងព្រោះរឿងនេះរឿងរបស់លោកសុតតែម្ដងញាតិញោមកុំព្រួយជាមួយលោកអីអត់អត់អីទេចង់ប្រខែបានថែបញាតិញោមចឹងឈប់សង្ស័យទាំងអស់គ្នាណាថាបុណ្យរបស់ញាតិញោមនោះគឺពេញបរិបូរចំណែកនៅបច្ចន្ទតារាងឬក៏យ៉ាងម៉េចមួយមិញពីរសង្ឃកម្មសីមាកម្មនឹងជារឿងរបស់ភិក្ខុសង្ឃដែលប្រជុំគ្នាធ្វើណាសូមអនុមោទនាបុណ្យឥឡូវហ្នឹងព្រះអង្គសានភរិទ្ធនឹងសុំបន្តិចណាសុំខ្លីហ៎សុំខ្លីណាជាក់ទៀតណាសូមក្រាបថ្វាយបង្គំសម្ដេចព្រះពោធិវង្សសម្ដេចព្រះឧត្តមចរិយាសម្ដេចព្រះពុទ្ធជ័យមុនីសម្ដេចព្រះឧត្តមមុនីសម្ដេចគ្រប់ព្រះអង្គព្រះថេរានុថេរៈគ្រប់ព្រះអង្គឥឡូវខ្ញុំកណាក្រនៃជំរាបញោមញាតថាបនញោមញាតមិនខូចទេបានបនប៉ុន្តែរឿងនេះជារឿងសង្ឃកម្មរបស់សង្ឃជំនុំគ្នាធ្វើទេហើយជំនុំគ្នានេះឥឡូវខ្ញុំកណាអាត្មានេះក៏ទទួលភារៈនឹងខ្លីទេបានដែរបើសិនជាអាចនិយាយវែងក៏បានដែរប៉ុន្តែនិយាយខ្លីក៏បានហើយលើកឡើងខាងដើមមិញដោយសម្ដេចលោកថាពីដើមឡើយមានឧបាសកម្នាក់អ្នកចេះច្បាស់លាស់ខាងសីមាដែរគឺលោកគ្រូធម្មេជាវិនិយាចាគំអ៊ីវមិនមែនជាការអួតអាងអីទេអាត្មានឹងគឺជាកូនសិស្សរៀនសីមាពីគាត់នឹងផ្ទាល់ហើយដើរជាមួយគាត់នៅបាត់ដំបងឡើងឆ្អែតដែរអាត្មារៀនកពីផ្សេងមកគ្រាន់តែសុំបញ្ជាក់ពីរឿងសីមាក្នុងបញ្ហាថ្ងៃនេះប្រគិនជូនបន្តិចទៅចុះហើយសូមអធិស្ឋានថាអ្វីដែលខ្ញុំកណាលើកឡើងទៅនេះមិនសង្ឃឹមថាមានការគ្រប់គ្រងឬមិនគ្រប់គ្រងទេបើសិនជាប្លែកពីតិចដែលមិនដែលដឹងមិនដែលឃើញមិនដែលឮអីនោះសូមអធិស្ឋានទៅចុះប៉ុន្តែសូមសារភាពថាខ្ញុំកណាថាទៅតាមកពីទេថាទៅតាមច្បាប់មានក្នុងបត្រ័យ3ដកច្រើនជាងគេបំផុតគឺនៅក្នុងសមន្តបសាទិកាអដ្ឋកថាព្រះវិន័យដែលចេញពីទឹកដីនេះស្រាប់ហើយជាពិសេសតតយៈសមន្តបសាទិកាឡើងទៅហើយនឹងកពីវិមតិវិនូទនីដីកា
ហើយនឹងដីកាបតិមោកមានបានបញ្ជាក់សរុបទៅក្បោះក្បាយអស់រហូតដល់បើបានសិក្សាគឺញោមញាតដែលឆ្ងល់នឹងអត់ឆ្ងល់ទេពាក្យថាព្រះសង្ឃចងសីមានេះកើតឡើងដោយព្រះមហាវិមលធម្មលើកឡើងពីរឿងដំបងធ្វើឧបោសថទេប៉ុន្តែដើម្បីកំណត់សីមានឹងឲ្យស្រួលទៅបានព្រះអង្គអនុញ្ញាតខណ្ឌសីមាប៉ុន្តែរឿងដែលវាស្មុគស្មាញខ្លាំងគឺព្រះមហាកស្សបៈលោកចងសីមានៅក្នុងក្រុងរាជគ្រឹះនឹងមហាសីមាមានវត្ត8ដណ្ដប់វត្តនៅក្នុងនឹងអញ្ចឹងបើធ្វើសង្ឃកម្មវត្តណាប្រសង់គ្រប់វត្តត្រូវតែមកចូលរួមខានមិនបានរហូតដល់នៅក្នុងសេតៈមួយជំនះគាថាថាប្រសង់ធ្វើសង្ឃកម្មមានប្រសង់មួយអង្គនៅចម្ងាយ13យោជន៍កម្មនឹងខូចដោយសារអីលោកថាដោយសារលោកធ្វើក្នុងមហាសីមាបើដូច្នេះសង្ឃកម្មនឹងមានបញ្ហាបានលោកឲ្យចែកទៅជាខណ្ឌសីមាផ្នែកផ្នែកអាពាក្យចែកខណ្ឌសីមានឹងលោកបានបញ្ជាក់ថាអញ្ចេះពាក្យថាចងសីមាមិនមែនសីមាត្រឹមតែផ្ទាល់លើផែនដីទេសូមបីលើភ្នំលើកុដិលើផ្ទះលើប្រាសាទក៏ចងសីមាបានដែរប៉ុន្តែហាមដាក់និមិត្តពីរកន្លែងទី1លើដើមឈើទី2លើអាកាសពាក្យថាលើអាកាសអត់មានអីត្រសោះអាហ្នឹងបាត់ខុសបើមានរបស់ត្រមិនហៅថាលើអាកាសទេបញ្ហានេះធ្លាប់មានជជែកនៅស្រុកខ្មែរអញ្ចឹងហាមតែពីរទេគឺលើដើមឈើនិងលើអាកាសរីឯផ្ទះកុដិវិហារប្រាសាទច្រើនជាន់មានអធិប្បាយយ៉ាងច្រើនប៉ុន្តែបើចង់ស្ដាប់ដោយខ្លីថាអញ្ចេះបើប្រាសាទជាន់លើកុដិវិហារជាន់លើយកដុំថ្មទៅដាក់នៅខាងក្រៅអញ្ចឹងសីមានឹងវាមានទាំងលើផងមានទាំងក្រោមផងបើសិនជាដាក់និមិត្តនឹងខាងក្នុងអញ្ចឹងសន្និមត់ពីខាងក្នុងសីមាវិរុទ្ធត្រឹមដុំថ្មអោសបតាត់កាត់ត្រឹមដុំថ្មវិមតិវនុតនីថាតើគេត្រូវដាក់ថ្មប្រមាណច្រើនបំផុត3ដុំឡើងរៀងដោយដុំចក្រាន4ដុំរៀងដោយការ៉េ5ដុំរៀងពហុកោនចុះមិនបានគេដាក់8 9ដុំដាក់តាមអរហន្ត9ទិសដើម្បីឲ្យគេបូជាទៅបានបន់ច្រើនបានគេនិយមធ្វើ9នឹងនោះប៉ុន្តែតាមពិតចាប់ពី3ដុំឡើងទៅវិវតិបនុតនីថាបានហើយសីមារត់តាមដុំថ្មបើដាក់ដុំថ្មខាងក្រៅសីមាវានៅខាងក្រៅអញ្ចឹងត្រាប់តាមដុំថ្មហើយបើនៅខាងក្រៅអញ្ចឹងបើជន់លើដាក់តែមួយហ្នឹងខាងក្រៅហ្នឹងពាត់ជុំវិញហ្នឹងសីមាទាំងលើទាំងក្រោមទាំងអស់ព្រះវិជិរៈបញ្ញោលោកថាប្រាសាទច្រើនជន់ក៏ដោយដាក់ពីខាងក្រោមហ្នឹងដាក់ខាងក្រៅអញ្ចឹងឡើងទៅលើប្រមាណជន់ក៏បានដែរប៉ុន្តែបើសិនជានៅបន្ថែមអាមួយទៀតត្រង់អាជន់លើហើយដាក់ជន់លើលោកថាអាហ្នឹងលោកខានមើលយូរលោកភ្លេចដែរមិញលោកដោះស្រាយរួយខ្លួនតែនេះបើអាជន់ខាងលើហ្នឹងដាក់នៅខាងក្នុងសីមាវាមានតែខាងលើទេខាងក្រោមអត់មានទេបើសិនជាដាក់នៅខាងក្នុងអញ្ចឹងរត់ត្រឹមដុំថ្មសីមាមាននៅខាងក្នុងទេអត់មានដល់ក្រោមទេប៉ុន្តែបើដាក់ខាងក្រៅអញ្ចឹងមានទាំងខាងលើមានទាំងកាត់មានទាំងខាងក្រោមប៉ុន្តែបើសិនជាដាក់នៅលើចុងសសរដែលប្រាសាទឬក៏ពហិរនឹងមានសសរតែម្ដងធ្លាយពីក្រោមដល់លើដាក់នៅជាន់លើនៅលើចុងសសរយកត្រឹមចុងសសរអានឹងជាប់ដល់ក្រោមដើម្បីកុំឲ្យប្របាក់យល់លោកនិយាយពីឧបមារឿងភ្នំ
ភ្នំដូចផ្សិតឬក៏ភ្នំដូចឆាត់ញោមស្គាល់ដែរបើសិនជាធ្វើសីមាពីលើអាកពូលដូចឆាត់ហ្នឹងអាខាងក្រោមអត់មានសីមាទេសីមាមានតែលើកពូលហ្នឹងអត់ធ្លាយមកដល់ក្រោមទេហើយបើសិនជាភ្នំធម្មតាទៅធ្វើលើកពូលភ្នំប៉ុន្តែបើអាខាងក្រោមភ្នំហ្នឹងមានរូងមានរូងអាចមនុស្សនៅក្នុងហ្នឹងបានហើយសីមាហ្នឹងឯងមិនអាចបើសិនជារូងហ្នឹងមិនប្រប៉ិនសីមាទេសីមាអត់ធ្លាក់មកទៀតហូចនិយាយដល់ខ្លីដូចពស់បើកពពាភ្នំដូចពស់បើកពពាដែលមានកងក់ដូចអាចនៅពីលើកពូលហ្នឹងបានបើទៅធ្វើសីមាលើហ្នឹងចងលើហ្នឹងអង្ក្រមអត់មានទេបើមានអញ្ចឹងហើយមួយទៀតបើយើងធ្វើសីមាអង្ក្រមនេះធ្វើរួចហើយយើងចង់ចាក់ដីបន្ថែមកពស់20 30ម៉ែត្រទៅលើសីមានៅតែមានហើយស្រាប់តែធ្វើរួចហើយទឹកចំនួនហូរកាត់ហ្នឹងសីមានៅមានដដែលចង់ធ្វើសង្កកម្មធ្វើរៀនដាក់ធ្វើធ្នើដាក់អង្គុយលើហ្នឹងមិនមែនអង្គុយលើអាកាសទេអង្គុយលើឈើហ្នឹងជាប់ដីនៅតែធ្វើកើតទៀតបើដូច្នេះរឿងរ៉ាវមានវែងឆ្ងាយប៉ុន្តែបើវិនិច្ឆ័យទៅតាមវិន័យនេះនៅក្នុងគម្ពីរសមន្តបសាទិកាបើពហិយច្រើនជាន់អញ្ចឹងបើដាក់ជាន់ខាងលើហ្នឹងនៅខាងក្រៅអាហ្នឹងបានជាប់ទាំងលើទាំងក្រោមបើដាក់នៅខាងក្នុងអញ្ចឹងអាហ្នឹងបានជាប់ទៅខាងលើហ្នឹងទេវាអត់ទៅណាទេវារត់ទៅតាមដុំថ្មហ្នឹងប៉ុន្តែរឿងដែលសំខាន់នៅស្រុកខ្មែរយើងបញ្ហាដែលធ្លាប់មានពីកន្លងមកពីរឿងហត្តបាសធ្វើសង្ឃកម្មសីមាកម្មនេះជាសង្ឃកម្មហ្នឯងត្រូវនៅក្នុងសីមាឯក្នុងសីមាហ្នឹងភិក្ខុក្នុងសីមាហ្នឹងអត់ឲ្យដាច់ហត្តបាសអត់មានសីមាយកអាសីមាភូមិធំយកមកធ្វើវាធំពេកយកវាសង្គមមកវត្តអញ្ចឹងក្នុងមកវត្តហ្នឹងជាសីមាមួយសម្រាប់ធ្វើអាសីមាតូចនេះជាសីមាសម្រាប់ធ្វើសង្ឃកម្មតូចនេះអញ្ចឹងប្រសងនៅក្នុងសីមាហ្នឹងត្រូវតែជុំគ្នាបើមិនជុំគ្នាធ្វើមិនឡើងទេអាហ្នឹងមានន័យថាក្នុងវត្តហ្នឹងបើយកវាសង្គមត្រឹមរបងវត្តពេលចាប់ផ្ដើមសោតឲ្យទៅលោកនៅក្នុងវត្តហ្នឹងគឺត្រូវតែជុំទាំងអស់បើមិនជុំទេបើអត់មានឆន្ទៈទេអត់មាននាំឆន្ទៈទៅទេអាហ្នឹងគឺថាអត់បានទេដូច្នេះឲ្យតែប្រសងនៅក្នុងនឹងត្រូវជុំហត្តបាសប៉ុន្តែញោមញាតនៅជុំក្នុងនឹងបានប៉ុន្តែកុំជាប់ជាមួយលោកវិញប៉ុន្តែបើប្រសងនៅក្នុងវត្តនឹងឧបមាដូចស្រុកខ្មែរនៅសឹងតាមរូងទឹះតាមដើមឈើឲ្យតែនៅក្នុងវត្តនឹងចាត់ទុកថាខូចព្រោះនៅក្នុងសីមាអានេះមួយទៀតលោកសោតនឹងច្រើនអង្គខ្លះដកទាំងហើមអង្គខ្លះសោតទៅអត់ចាំគ្នាមានន័យថាបើ20អសរឲ្យគ្រប់ទាំង20អសរបើសោត4អង្គ20អសរទាំង4អង្គបើសោត2អង្គ20អសរទាំង2អង្គហើយដល់ដកទាំងហើមទៅអង្គខ្លះបានតែ8ដបអសរដាច់បាត់2 3អសរអង្គខ្លះទៀតដកម្ដងម្នាក់ម្ដងម្នាក់សីមានឹងអត់ឡើងញាត់វិបត្តិបើដូច្នេះសោតតែម្អងឯងក៏ដោយឲ្យតែគ្រប់អសរឈប់តាណាតតាណឹងវិញសោតច្រើនអាងគ្នានឹងអង្គមួយសោតអង្គមួយមិនតាន់សោតអានឹងឯដែលជាបញ្ហាមួយទៀតដូចលោកគ្រូសួរមិញថាមានលោកបួសមិនឡើងមានលោកអីហ្នឹងអារឿងហ្នឹងហើយបានជាមិនបាច់ធ្វើកលាចងអំបោះយកការ៉ូយកអីទេឈរមកគៀកគ្នាមកណែនទៅបើសិនជាមានលោកក្នុងហ្នឹងគៀកយើងហ្នឹងអង្គណាបរាជិកអង្គណាបួសមិនឡើងអង្គណាប្រឡំវាខ្ទាស់ហត្តបាសមែនប៉ុន្តែអាឆ្វេងអាស្ដាំមកលិចកើតវាជាប់គ្នាវានៅតែឆ្លងប៉ោះជាប់គ្នាវិញអដែលបានជាខ្ញុំកណាំបាច់ចាំវោះហាត់មិនហាត់ទេឈរឲ្យគៀកគ្នាទៅអង្គនឹងបរាជិកមួយនៅក្បែរហ្នឹងម្លងទៅក៏នៅតែជាប់ហត្តបាសធ្វើគ្នាបានជាប់គ្នាបានវិញអញ្ចឹងសន្មតនេះពហិយនេះអាចដាក់ដុំថ្មនៅខាងលើក៏បានខាងក្រោមក៏បានប៉ុន្តែបើដាក់នៅខាងក្នុងសីមាបានតែមួយទេបើដាក់ខាងក្រៅបានទាំងលើទាំងក្រោមសូមនិមន្តជ្រាបកណាសាធុអញ្ចឹងមកទៅប៉ុណ្ណឹងហើយណាតែនេះមានចំណេះដឹងច្រើនណានឹងយកមកជជែកគ្នាតែកណាយើង
ជួយចេះទៅចេះតែមានមតិលើកឡើងច្រើនណាហើយសុទ្ធតែត្រឹមត្រូវនឹងព្រោះសិក្សារៀនសូត្រអញ្ចឹងសូមប្រគេនព្រះអង្គវត្តខ្មែរសរិលង្កាថាថ្ងៃនេះខ្ញុំកូណាជាមួយនឹងសម្តេចព្រះដំអចារ្យាមណ្ឌិតឈឹងមុនឈាណានឹងដឹកនាំធ្វើសីមានេះឲ្យមានតែខាងលើនេះមិនបាច់អមដល់ក្រោមនេះក៏មិនពិបាកណានឹងមានកណាអរគុណព្រះអង្គគ្រូសានភេរេតណាដល់និយាយចឹងមិនដឹងថាកណាធ្លាប់រៀនកន្លែងហ្នឹងដែរព្រោះភ្លេចបាត់ទៅអញ្ចឹងសរុបមកញាតិញោមអស់ព្រួយបារម្ភខ្ញុំណាសុំកែពាក្យបន្តិចដែរនិយាយច្រឡំកន្លែងនិមិត្តកន្លែងដាក់ទឹកណាដាក់ទឹកជាសីមាហ្នឹងមិនហៅថាឧតកុខេបសីមាទេអាហ្នឹងហៅថាឧតកនិមិត្តជានិមិត្តនិយាយច្រឡំមួយកន្លែងហ្នឹងនេះមិនមែនមានដែរប៉ុន្តែវានៅក្នុងណាវាក្រាន់តែជាណាក្រាន់តែជាអានិមិត្តកាន់កែពាក្យកុំឲ្យច្រឡំហើយរឿងបច្ចោះខាងលើហ្នឹងខ្ញុំណាសារភាពថាកន្លែងហ្នឹងអត់ច្បាស់បានខ្ញុំណាអត់ហ៊ាននិយាយមិញហ្នឹងឲ្យបានបងគ្រូជួយបន្ថែមមកឲ្យច្បាស់ញាតិញោមមិនបាច់សង្ស័យអីទៀតទេបងសូមអរគុណសាធុអស់សង្ស័យទាំងអស់គ្នាញោមណាសូមអនុមោទនាបុណ្យនឹងហើយអញ្ចឹងព្រះអង្គមេវត្តរកធូបមកដុំមកហើយតោះមេចាប់ដើមរៀបចំទាំងហើយនិមិត្តសីមាយកទៅអភិស័យឲ្យព្រះសង្ឃនឹងធ្វើសីមាកម្មណាព្រោះហ្នឹងហើយចាប់ដើមចុះនេះជាបុណ្យកសលធំណាថ្ងៃនេះណាបងណាហ្នឹងហើយព្រោះមួយម៉ោងនេះបុណ្យកសលធំទាំងអស់គ្នាហ្នឹងហើយ